ៀបសួរចាខ្ញុំមិនខ្ញុំផ្លេចតិចតាមពិតខ្ញុំមានជំងឺដំកេះក្នុងតម្រងនោមមាននៅក្នុងខំប្រមាត់ហើយនឹងនៅសួរទៀតនឹងដូចខ្ញុំឆាតឲ្យមើលហ្នឹងហើយជំងឺខ្ញុំនៅឯកសារដែលខ្ញុំឆាតឲ្យមើលនោះហើយមានទឹកដួលផ្អែមទៀតប៉ុន្តែខាងកាលម៉ែគេបានឲ្យមកខាងដំកេះនៅក្នុងប្រមាត់នៅក្នុងសួរទេនោះខ្ញុំទៅថតនៅខាងពេទ្យខាងក្រៅបានបញ្ជាក់ច្បាស់អញ្ចឹងណាខាងកាលម៉ែគេមិនឲ្យដោយសារខ្លាចខ្ញុំគិតច្រើនឬក៏ខ្ញុំគិតខ្លីអីអញ្ចឹងព្រោះជំងឺខ្ញុំវាធ្ងន់ហើយឥឡូវនេះខ្ញុំបានធូរទឹកនោមផ្អែមនោះមុនគេទឹកភ្នែកខ្ញុំអាចមើលឆ្ងាយឃើញហើយកាលមុនតែ10ម៉ែត្រអីនោះមើលឃើញមនុស្ស2-3នាក់ព្រិលស្វាងទាំងអស់ហ្នឹងហើយហើយអស់កម្លាំងហាត់លហៃណានិយាយរួមទៅធ្វើការអីកើតហ្មងហើយដល់ពេលខ្ញុំមកនេះខ្ញុំធូរខ្ញុំបានដាំបាយដាំអីហូបដូចតែធូរហើយតែប៉ុន្តែតោះចំណៃអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងខ្ញុំហូបអូខេទៀហើយនឹងកាហ្វេខ្ញុំមកដឹងហើយការហូបចុកហ្នឹងហើយតែគេចាហើយការហូបចុកនោះបងប្រុសនៅផ្ទះគាត់នេះអត់មានខ្វះខាតទេបាយមកហូបអីនោះប៉ុន្តែថាវាយើងនៅស្រុកនេះធម្មតាតែគាត់ច្បោមហូបពួកគាត់អ្នកលូត្រីហ្នឹងហើយគាត់ច្បោបាទអរគុណហើយហ្នឹងហើយអរគុណចំពោះបងអូនប្រុសដែរហើយបងអូនចាស់មកទឹកក្មេងយើងខ្ញុំដែលបានជួយខ្ញុំនេះបើមិនខ្ញុំនៅដេកពេកហើយនិយាយស្លាប់បាត់ហើយពួកពេកមានតវះចាអរគុណបាទអរគុណលោកគ្រូហ្នឹងហើយគាត់ពិតណាស់ហ្នឹងហើយបាទនេះលោកគ្រូនេះអ្នកគ្រូហ่ะចាជំរាបសួរតាមពិតទៅខ្ញុំឈឺយូរហើយខ្ញុំទេចទៅពេទ្យសរិននោះទៅ3ដងហើយចំណែកមកដេកនៅពេទ្យកាលម៉ែតនេះ3ខែនឹងអត់មានធូរអីទេមិនមកផឹកឆ្នាំគាត់ទេបានធូរប៉ុន្តែខ្ញុំស្គាល់គាត់តាមរយៈបងប្រុសក្នុងស្ថានីយ៍ដែលគាត់ណែនាំឲ្យខ្ញុំមកព្យាបាលនៅនឹងប៉ុន្តែថាជំងឺរបស់ខ្ញុំវាធ្ងន់ខ្លាំងដែរវាមិនអាចជាភ្លាមទេរាល់ថ្ងៃហ្នឹងគឺមានការហូបចុកអីហ្នឹងទៅតោះចំណៃតិចតួចធ្វើការរៀងខ្លួនហ្នឹងទៅវាលាប់មកវិញខ្លះៗដែរអញ្ចឹងបានថាបើអ្នកមានជំងឺដូចខ្ញុំទៅតមែនតើគាត់មានលាប់មានអីអញ្ចឹងណាហូបសាច់ទាតែអីសាច់ទាអីក៏មិនបានកាហ្វេក៏មិនបាននិយាយរួមរបស់ផ្អែមអីក៏ហូបមិនបានដែរគឺខ្ញុំមានអាការៈពួតទុកដូចប្រហែលថ្ងៃនេះខ្ញុំក្តៅខ្លួនរហូតដោយសារខ្ញុំហូបសាច់ទាដាច់ដបមកពីហូបកាហ្វេហ្នឹងហើយតាមប៉ិតទៅជំងឺខ្ញុំវាធូរហើយលែងចុកលែងអីហើយតែមួយថ្ងៃនេះវាមានអាការៈខ្លាយខ្លួនរៀងចុកមកតម្រងនោមមិនតិចដែរហើយយើងដែរចាយចាយអរគុណលោកគ្រូបានសួរសុខទុក្ខអីចឹងអរគុណណាស់ដែលបងប្រុសបានសួរសុខទុក្ខខ្ញុំបានធូរស្អាតជាងមុនហើយបានហើយណា